ាទខ្ញុំបាទសូមគោរពនឹងជំរាបសួរទៅកាន់អ៊ំពូមីងពុកម៉ែបងប្អូនបាទថ្ងៃនេះដែរខ្ញុំបានជួបនឹងលោកតាម្នាក់ដែលគាត់មានអាយុ86ឆ្នាំទៅហើយអ៊ំពូមីងបាទមើលទៅឃើញគាត់មានវ័យចំណាស់ខ្លាំងណាស់បាទហើយគាត់ក៏បានដើរសុំលុយបាទតាមទីផ្សារដើម្បីបានតែញ៉ាំបាយតែញ៉ាំហូបអ៊ំអ៊ំអ៊ំជើញទៅនោះបាទហើយខ្ញុំក៏មានចិត្តដែរគាត់ទៅតាមគាត់មានវ័យចំណាស់បាទទៅទៅនោះខ្ញុំឲ្យលុយទៅនោះហើយឃើញថាផ្នែកអ៊ំជើញការទៅទៀតបាទអ៊ំពូមីងបាទហើយដោយគាត់ដៃមកខាងកាន់ជើជ្រត់បាទដោយខ្ញុំក៏បានឃើញគាត់ដូច្នេះខ្ញុំក៏បានហៅគាត់មកសួរនាំពីសុខទុក្ខគាត់នឹងក៏ដូចជាសួរអំពីជីវប្រវត្តិគាត់ដែលគាត់ថាជានរណាហើយក៏គាត់ស្នាក់នៅទីណាបាទហើយគាត់ធ្វើដំណើរទៅណាខ្លះបាទហើយនឹងបានថវិកាក្នុងមួយថ្ងៃប៉ុន្មានបាទដើម្បីឲ្យដោះស្រាយនៅជីវភាពហើយនឹងសួរនាំអំពីកូនចៅប្រពន្ធកូនគាត់ថាតើគាត់នៅទីណាអញ្ចឹងណាបាទហើយខ្ញុំក៏បានជូនថវិកាគាត់ខ្លះតែរដ្ឋវិការរបស់សប្បុរសជនយើងដែលគាត់បានផ្ញើតាមរយៈខ្ញុំបាទដើម្បីជួយទៅដល់អ្នកខ្សត់អ្នកខ្សោយបាទហើយឥឡូវនេះក៏ខ្ញុំបានជួបលោកតាហើយលោកតាក៏ជាអ្នកខ្សត់ខ្សោយនឹងឯងបាទហើយក៏ខ្ញុំបានសួរនាំគាត់គាត់ថាគាត់ឈ្មោះសវងបាទគាត់មានអាយុ86ឆ្នាំហើយគាត់រស់នៅតែក្នុងវត្តឯអ៊ំពូមីងបាទគាត់រស់នៅក្នុងវត្តព្រែកចរិស័យបាទហើយបាទក្នុងនោះក៏សូមអធិស្ឋានទៅកាន់អ៊ំពូមីងពុកម៉ែបងប្អូនផងបាទហើយខ្ញុំក៏បានរិកតសលេងរបស់លោកតាដែលគាត់បានឆ្លោឆ្លងនឹងការសួរនាំរបស់ខ្ញុំដោយខ្ញុំថតអត់បានអញ្ចឹងដោយសារខ្ញុំភ្លេចចុចនៅប្រដាប់ថតសលេងនោះក៏សូមអធិស្ឋានផងដែរបាទហើយបាទអញ្ចឹងខ្ញុំក៏សូមរៀបរាប់នៅពាក្យពេចន៍របស់លោកតាគាត់បានប្រាប់ខ្ញុំថាគាត់ឈ្មោះសវងបាទគាត់មានអាយុ86ឆ្នាំទៅហើយបាទអ៊ំពូមីងពុកម៉ែបងប្អូនបាទដោយគាត់មានប្រពន្ធមានកូនក៏ប៉ុន្តែគាត់ថាប្រពន្ធនិងកូនរបស់គាត់រត់ចោលគាត់អស់ហើយបាទរត់ចោលគាត់អស់ហើយហើយគាត់រស់នៅតែម្នាក់ឯងដោយក្នុងនោះគឺគាត់មិនមានផ្ទះនិងសំបែងអ្វីទៀតទេគឺគាត់ទៅសុំលោកបាទទៅសុំលោកស្នាក់នៅក្នុងវត្តព្រៃឫស្សីនេះឯងបាទហើយដោយក្នុងនោះគឺគាត់មុខរបររបស់គាត់នោះគឺជាអ្នកដើរសុំទានបាទបាទសុំទានតាមទីផ្សារផ្សេងផ្សេងបាទនឹងគ្រប់ទីកន្លែងបាទនឹងដើម្បីបានប្រាក់ទិញបាយទិញទឹកហូបបាទបាទខ្ញុំមើលទៅលោកតាឃើញថាគាត់មានផ្នែកពិការមួយចំហៀងអំពូមីងពុកម៉ែបងប្អូនបាទហើយផ្នែកមួយចំហៀងទៀតនោះគឺមានសភាពឡើងបាយខ្លាំងបាទហើយណាមួយលោកតាធ្វើដំណើរតាមដងផ្លូវអញ្ចឹងគឺថាគាត់សំអាងទៅលើឈើច្រត់បាទឈើច្រត់មួយរបស់គាត់ដែលគាត់ទុកខ្លួននោះឃើញថាខ្នងរបស់លោកតាក៏មានភាពកោងផងដែរបាទដោយគាត់ធ្វើដំណើរមើលទៅគួរអណិតគាត់មែនទែនអ៊ំពូមីងបាទហើយខ្ញុំក៏បានទិញនៅពេទ្យជាមួយកំប៉ុងបាទគឺទឹកបកាសបាទដើម្បីជូនគាត់ពិសាផងដែរបាទនឹងឃើញគាត់មានបាយមួយកញ្ចប់ក្នុងសាឡមួយកញ្ចប់ហើយខ្ញុំក៏ថែមម្ហូបបន្តិចបន្តួចដើម្បីឲ្យគាត់បានពិសាផងដែរបាទ
ហើយឃើញថាគាត់មានទឹកចិត្តសប្បាយរីករាយមែនទែនដោយបានទទួលទានបាយនឹងភេទជ្ជៈហើយក៏ដូចជាខ្ញុំក៏បានផ្ដល់នូវថវិកាខ្លះខ្លះដើម្បីជួយទៅដល់លោកតាគាត់ណាស់ដោះស្រាយជីវភាពបាទគាត់ថាបានគាត់ទិញបាយទិញទឹកទិញនំចំណីពិសាអញ្ចឹងណាពុកម៉ែបងប្អូនបាទហើយឃើញថាចាស់ចាស់អញ្ចឹងខ្ញុំមានអារម្មណ៍ថាអាណិតគាត់ណាពុកម៉ែបងប្អូនដោយសារគាត់អត់មានគ្រួសារអត់មានកូនអត់មានចៅអត់មានផ្ទះអត់មានសំបែងហើយស្នាក់នៅតែក្នុងវត្តហើយរស់ដោយសារការដើរសុំទានតាមទីផ្សារអញ្ចឹងមើលទៅឃើញថាសំណោះសំណោកអំពូមីងហើយបាទហើយខ្ញុំគ្រាន់ថាក្នុងនោះគឺមានថវិការបស់សប្បុរសជនយើងដែលគាត់មានចិត្តជ្រះថ្លាជួយទៅដល់អ្នកអត់អ្នកខ្សត់អ្នកខ្សោយក៏ដូចជាអ៊ំចាស់ចាស់អញ្ចឹងបាទគាត់ក៏បានផ្ញើមកខ្ញុំដើម្បីឲ្យខ្ញុំចែកជាទានបាទជួយទៅដល់ចាស់ចាស់បាទដែលគាត់មិនមានប្រាក់និងមានជីវភាពទីទាល់អីជាដើមអញ្ចឹងណាប៉ុន្តែមិនច្រើនទេប៉ុន្តែគាត់ថាថវិកាប៉ុណ្នេះក៏គាត់អាចទៅដោះស្រាយនៅជីវភាពគាត់បាន4-10 ថ្ងៃអញ្ចឹងដែរអ៊ំពូមីងបាទហើយទាំងអស់នេះក៏សូមគោរពជូនពរទៅម្ចាស់ថវិកាដល់ថ្លាថ្លៃបាទដែលគាត់មានចិត្តចែករំលែកជួយទៅដល់អ្នកអត់អ្នកខ្សត់អ្នកខ្សោយបាទអ៊ំពូមីងដែលគាត់មានភាពទីទួលក្រលំបាកនេះផងបាទគឺលោកអ៊ំប្រុសសេកពោបាទលោកអ៊ំប្រុសសេកពោនិងអ្នកមីងយិនទីបាទដែលគាត់បានផ្ញើថវិកាដើម្បីជួយទៅដល់អ៊ំចាស់ចាស់ហើយព្រមទាំងគាត់បានផ្ញើថវិកាខ្ញុំទិញជាអង្គមានមីមានទឹកត្រីទឹកស្អាវប៊ីចេអំបិលអីចឹងណាជាដើមប៉ុន្តែខ្ញុំក៏មិនទាន់បានរៀបចំនៅគ្រប់គ្រាន់ដែរដោយសារខ្ញុំត្រូវការបានបើកបោបាទដើម្បីទៅតាមជីទីជនបទផ្សេងផ្សេងដើម្បីជួយទៅដល់អ្នកអត់អ្នកខ្សត់នៅខ្សោយនៅទីនោះហើយខ្ញុំក៏មិនទាន់បានធ្វើដំណើរទៅផងដែរបាទដោយខ្ញុំអត់ទាន់មាន license បើកបោអញ្ចឹងណាអ៊ំពូមីងដោយសារខ្ញុំកំពុងតែរងចាំប្រឡងយក license សិនបាទខ្ញុំនឹងធ្វើដំណើរបន្តទៀតបាទទៅកាន់ទីជនបទផ្សេងផ្សេងបាទដើម្បីជួយទៅកាន់ពួកគាត់ខ្លះខ្លះដើម្បីបាទឲ្យគាត់បានថាត់ការទិញទួចក៏ដូចជាអង្គរទិញទួចដើម្បីទទួលទានអីចឹងណាបាទហើយក៏សូមអធិស្ឋានពីសំណាក់លោកអ៊ំផងបាទហើយក្នុងនោះគឺលោកអ៊ំបានផ្ញើថវិកាបន្ថែមដើម្បីឲ្យខ្ញុំមានថវិកាជួយទៅដល់អ៊ំចាស់ចាស់អញ្ចឹងឲ្យបានម្នាក់$10ឬក៏$20អញ្ចឹងតាមតែសទ្ធាអញ្ចឹងណាបាទហើយខ្ញុំក៏នឹងព្យាយាមនៅចែករំលែកនៅអ្នកអត់អ្នកខ្សត់អ្នកខ្សោយដែលខ្ញុំបានជួបបាទបាទបន្ទាប់ពីលោកតាបានទទួលទានបាយរួចរាល់ហើយឃើញថាគាត់មានការសប្បាយចិត្តហើយនឹងអររំភើបខ្លាំងមែនទែននៅពេលដែលខ្ញុំបានជូនថវិកាគាត់ចំនួន80,000រៀលស្មើនឹង$20ឃើញថាគាត់មានក្តីត្រេកអរឡើងញ័រញ័រដៃញ័រជើងហើយក៏ឡើងគាត់យំអំពូមីងពុកម៉ែបងប្អូនបាទមើលទៅគួរឲ្យអាសូរខ្លាំងមែនទែនបាទដោយសារថវិកាដែលសប្បុរសជនយើងគាត់បានផ្ញើតាមរយៈខ្ញុំបាទខ្ញុំបានចែករំលែកទៅឲ្យគាត់ដើម្បីជួយគាត់ក្នុងដោះស្រាយនៅស្នាមសង្កូវក៏ដូចជា
សម្បាច់ទឹកនំចំណីអញ្ចឹងណាបានដល់ស្រាប់គាត់នៅម្នាក់ឯងឃើញថាគាត់មានវ័យចាស់ចរៀងរហូតហើយបាទអញ្ចឹងគាត់សូមមកជូនមែជូនផលជូនកសលទាំងអស់នេះបាទជូនទៅដល់ម្ចាស់ថាវិការផងគឺលោកពូសេតពោនិងអ្នកមីងយានទីសូមអនុមោទនាទទួលយកនៅផលមែផលបាទដែលលោកពូនិងអ្នកមីងបានធ្វើមកនេះបាទសូមលោកពូអ្នកមីងទទួលយកផងដោយសេចក្តីជ្រះថ្លាបាទខ្ញុំបាទពូនេះក៏សូមគោរពអរគុណនិងទឹកចិត្តដល់ល្អប្រពៃរបស់លោកពូអ្នកមីងខ្លាំងមែនទែនបាទដែលតែងតែមានចិត្តសប្បុរសជួយទៅដល់អ្នកអត់អ្នកសត្វអ្នកខ្សោយបាទតាមរយៈខ្ញុំបាទក្តីបាទតាមរយៈអ្នកសប្បុរសធម៌ផ្សេងផ្សេងក្តីបាទខ្ញុំគោរពជូនពរលោកពូនិងអ្នកមីងសូមទទួលបានអាយុយឺនយូរសុខភាពល្អបាទនិងសុខភាពមង្គលក្នុងក្រុមគ្រួសារបាទជាពិសេសនោះជួបប្រទេសតពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយបាទបាទចុងក្រោយនេះខ្ញុំបាទពូវុទ្ធក៏សូមគោរពថ្លែងអំណរគុណទៅកាន់អំពូមីងពុកម៉ែបងប្អូនទាំងអស់ដែលកំពុងទស្សនានេះផងបាទសូមគោរពជូនពរទៅឲ្យពុកម៉ែបងប្អូនទាំងអស់មានសុខភាពល្អអាយុយឺនយូរទាំងអស់គ្នាបាទបាទចុងក្រោយខ្ញុំបាទពូវុទ្ធបើមានពាក្យបិច្ចអ្វីឆ្កមឆ្កងក៏សូមអធិស្ឋានចំពោះខ្ញុំបាទផងបាទដោយមានចេតនានឹងធ្វើឲ្យខុសនោះទេអំពូមីងពុកម៉ែបងប្អូនបាទចុងក្រោយនេះខ្ញុំបាទក៏សូមអរគុណនិងសូមគោរពលាបាទ